though នឹងមានការប្រើប្រាស់ច្រើនគួរសមដែរតែខ្ញុំនឹងចែករំលែកការប្រើប្រាស់ចំនួន3ដែលគេនិយមទី1 though ប្រើសម្រាប់ភ្ជាប់ clause មួយទៅ clause មួយទៀតដែលវាមានន័យថាទោះបីជាណាឧទាហរណ៍ថា though I do not like coffee I have had 2 glasses today ទោះបីជាខ្ញុំមិនចូលចិត្តកាហ្វេក៏ដោយក៏ខ្ញុំញ៉ាំអស់2កែវថ្ងៃហ្នឹងហើយទី2គេនិយមឃើញប្រើជាមួយនឹងពី as ណា as though ប្រែថាហាក់ដូចជា adverb clause of manner ឧទាហរណ៍ថា she acted as though she were angry នាងធ្វើហាក់ដូចជានាងខឹងតាមពិតអត់ខឹងទេគ្រាន់តែធ្វើសម្ដែងណាហើយទី3គេប្រើវានៅខាងចុងប្រយោគជាទូទៅគេឃើញវាប្រើជាមួយនឹងពាក្យ thanks ឬក៏ thank you ដែលពាក្យ though ហ្នឹងមានន័យស្មើនឹងពាក្យ anyway ដូចជា I already ate thanks though ទោះបីជាយ៉ាងណាក៏អរគុណដែរ